គណៈកម្មការសាងសង់ក្នុងពុទ្ធមណ្ឌលវត្តត្រពាំងឈូកសសរ108សង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញសូមធ្វើសេចក្តីអំពាវនាវចំពោះមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតព្រះធរដែលស្ថិតនៅតាមបណ្ដាខេត្តក្រុងនិងរាជធានីទាំង25ក្នុងនិងក្រៅព្រះរាជាណាចក្រកម្ពុជាសូមព្រះមេត្តានិងមេត្តារួបរួមគ្នាសាជាថ្មីចូលរួមចូលកសាងនៅសមិទ្ធផលមួយចំនួនក្នុងពុទ្ធមណ្ឌលនេះរួមមាន1ការចូលកសាងព្រះពុទ្ធបដិមាទ្រង់ផ្ទុំមួយឈ្មោះ150ដុល្លារនោះគិតត្រឹមថ្ងៃនេះនៅខ្វះចំនួន48ឈ្មោះទៀតឯការចូលរតនបល្ល័ង្គមួយឈ្មោះ300ដុល្លារនោះនៅខ្វះចំនួន18ឈ្មោះទៀតសសរប្រាសាទឋានព្រំដែលតម្កល់ព្រះពុទ្ធបដិមាទ្រង់ផ្ទុំប្រវែង18ម៉ែត្រនេះនៅខ្វះចំនួន32ដើមសសរនេះក្នុងមួយដើមមួយដើមថ្លៃ1500ដុល្លាររបងវត្តសរុបមានចំនួន138ប្លង់បច្ចុប្បន្នមានពុទ្ធបរិស័ទបានជាវយកចំនួន38ប្លង់ហើយនៅខ្វះចំនួន100ប្លង់ទៀតរីឯមួយប្លង់មួយប្លង់មានទំហំ3ម៉ែត្រកម្ពស់3ម៉ែត្ររៀបឥដ្ឋ20ដំបូលប្រក់ក្បឿងពណ៌មួយប្លង់ថ្លៃ1000ដុល្លារលើសពីនេះទៀតប្រសិនបើពុទ្ធបរិស័ទចូលរួមជាសមាគមគ្នា5នាក់ក៏បានក្នុងនោះម្នាក់ៗត្រូវចូលបច្ច័យចំនួន200ដុល្លារពីដានមហាកុដនិងសាលាបាលីដែលមានទទឹង10ម៉ែត្របណ្ដោយ50ម៉ែត្រកម្ពស់3ជាន់ប្រក់ក្បឿងពណ៌ពីដាននេះមានចំនួន500ម៉ែត្រការ៉េតែមានពុទ្ធបរិស័ទបានជាវយកចំនួន20ម៉ែត្រការ៉េហើយបច្ចុប្បន្ននៅខ្វះចំនួន480ម៉ែត្រការ៉េទៀតក្នុង1ម៉ែត្រការ៉េថ្លៃ12ដុល្លាររូបចម្លាក់ព្រំមុខ4ដែលដាក់តម្កល់នៅឋានព្រំនេះនៅខ្វះចំនួន32រូបក្នុងរូបនិមួយនិមួយថ្លៃ1200ដុល្លារសូមជម្រាបជូនថារាល់សំណងដោយបានប្រកាសជូនខាងលើនេះប្រសិនបើពុទ្ធបរិស័ទស្ដាប់ហើយមានសទ្ធាជ្រះថ្លាតែខ្វះធនធាននោះគណៈកម្មការសាងសង់ក៏បើកទូលាយប្រគេនជូនឲ្យពុទ្ធបរិស័ទអាចចូលរួមភ្ជាប់និស័យក្នុងការកសាងបានទៅតាមលទ្ធភាពនិងសទ្ធាធនធានពុំមានកំណត់ឡើយសេចក្តីបន្ថែមថ្វីត្បិតព្រះពុទ្ធបដិមានិងរតនបល្ល័ង្គនេះបានប្រារព្ធធ្វើពិធីពុទ្ធាភិសេកហើយក៏ពិតមែនប៉ុន្តែនៅជំពាក់ថ្លៃឈ្នួលជាង10ព្រះពុទ្ធបដិមានេះនឹងថ្លៃសំភារៈសំណង់កសាងរតនបល្ល័ង្គពុំធន់ទូទាត់ចប់សពគ្រប់នៅឡើយទេទំនាក់ទំនងសាកសួរព័ត៌មានពិស្ដាមកគណៈកម្មការសាងសង់តាមរយៈខ្សែទូរស័ព្ទលេខ012-560និង550ឬ015-6605-50ម្ដងទៀត012-660និង550ឬ015-660និង550សូមអរព្រះគុណនិងសូមអរគុណThank you.
វិធីផ្សាយសំឡេងព្រះពុទ្ធសាសនាកម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនារៀបចំឡើងដោយព្រះឧត្តមកិច្ចណូវ៉ានីអន្តរសាបញ្ញាតែជាបានលើកយកនូវកម្រងផ្សាយសំឡេងព្រះត្រៃបិដកខ្មែរដែលមានការទទួលស្គាល់និងចុះបញ្ជីការជាផ្លូវការនៅក្រសួងធម្មការនិងសាសនាជាតិនៃព្រះរាជាណាចក្រកម្ពុជាយកមកចាក់ផ្សាយប្រកាសជូនសិក្ខាកាមកុលបុត្រដើម្បីសិក្សាព្រះសណ្ដាប់និងស្ដាប់រយៈពេលជាង15ឆ្នាំកន្លងមកហើយផ្សាយតាមរយៈវិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHzរាជធានីភ្នំពេញទូលព្រះបង្គំសូមក្រាបព្រះបាទសកាថ្វាយបង្គំចំពោះប្រជុំ3នៃព្រះត្រៃរតដោយសេចក្តីគោរពកោតក្រែងនិងជ្រះថ្លាទុកស្មើដោយជីវិតសពសពកាលសូមក្រាបនមស្ការជារួមចំពោះព្រះសម្មតិសង្ឃនៅទូទាំងសកលលោកទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់សូមចម្រើនពរចំពោះមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតព្រះធរជាអ្នកស្ដាប់នៅទាំងក្នុងនិងក្រៅព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីនឹករលឹកនិងជាទីរាប់អានដ៏ជ្រាលជ្រៅជាកិច្ចខាងដើមនេះសូមអរតនីនិមន្តនិងអញ្ជើញពុទ្ធបរិស័ទតាមដានព្រះសណ្ដាប់ស្ដាប់និងសិក្សាជាមួយនឹងនីតិសិក្សានៅព្រះគម្ពីរព្រះត្រៃបិដកខ្មែរតាមច្បាប់ដើមដោយមានខ្លឹមសារទាំងស្រុងខាងក្រោមនេះអរតនតយសៈវេនទាមិខ្ញុំព្រះករណាសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះដ៏មានព្រះភិអង្គនោះព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគោរពកោតក្រែងនិងជ្រះថ្លាយ៉ាងក្រៃលែងសពសពកាលសូមក្រាបនមស្ការចំពោះសម្ដេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្ដេចព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គគ្រប់ពុទ្ធសាសនមណ្ឌលនានានៅក្នុងព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់សូមចម្រើនពរចំពោះសម្ដេចទ្រង់ឯកឧត្តមអ្នកអង្ញាលោកជំទាវលោកស្រីសិលវ័នសិលវតីឧបាសកឧបាសិកាទាយកទាយិកាញាតិព្រះធម៌នៅទូទាំង25រាជធានីខេត្តក្នុងព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីរាប់អានដ៏ជ្រាលជ្រៅក្នុងកម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនាជាបឋមនេះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពមានកតញ្ញូបាននាំយកមកចាក់ផ្សាយប្រគេនជូននៅកម្រងខ្សែសំឡេង DVD MP3 Stereo ព្រះត្រៃបិដកខ្មែរវុលទី1ដែលរៀបចំចងក្រងឡើងដោយខ្ញុំព្រះករុណាអាត្មាភាពប្រាំថតក្នុងឆ្នាំនៃពុទ្ធសករាជ2553ចប់សពគ្រប់ក្នុងឆ្នាំពុទ្ធសករាជ2555ព្រះវស្សាកម្រងខ្សែសំឡេង DVD MP3 Stereo ព្រះត្រៃបិដកខ្មែរវុលទី1នេះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពបានធ្វើការចាក់និងចែកផ្សាយទៅទូទាំងសកលលោកទាំងមូលតាំងពីក្នុងកំឡុងឆ្នាំនៃពុទ្ធសករាជ2555ព្រះវស្សាមកម្ល៉េះកម្រងខ្សែសំឡេង DVD MP3 Stereo ព្រះត្រៃបិដកខ្មែរនេះគឺទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពបានអានថតទៅតាមច្បាប់តាមទាំងស្រុងដោយគ្មានការបញ្ចេញបញ្ចូលបកស្រាយ
វេជ្ជាអត្ថាធិប្បាយឲ្យឃ្លាតចាស់អំពីតួអក្សរជាច្បាប់ដើមក្នុងព្រះត្រៃបិដកខ្មែរសូម្បីតែមួយតួអក្សរសោះឡើយអាស្រ័យដោយបានពុទ្ធរដិកាទូលថ្វាយនិងជម្រាបជូនខាងលើនេះសូមពុទ្ធបរិស័ទជាសិក្ខាកាមកុលបុត្រនៅទូទាំងព្រះរាជាណាចក្រកម្ពុជាទាំងមូលនិមន្តនិងអញ្ជើញតាមដានសិក្សានិងសម្ដាប់ជាមួយនឹងនីតិនេះដូចតទៅសេចក្តីកែតម្រូវខ្ញុំព្រះករុណាអាមាភិបសូមពុទ្ធរដិកានិងជម្រាបជូនដល់ប្រធារានុធេរៈគ្រប់ព្រះអង្គញោមញាតពុទ្ធបរិស័ទប្រុសស្រីដែលជាអ្នកស្ដាប់នឹងខ្សែសំឡេងព្រះត្រៃបិដកខ្មែរវល់ទី2នេះសូមមេត្តាបានជ្រាបថាចាប់ពីវិន័យបិដកលេខ1មកខ្ញុំព្រះករុណាអាមាភិបអានភាសាបាលីខុសទាំងស្រុងមួយឃ្លាត្រង់ពាក្យថាបតជ័យវរមេតិយៈត្រង់មេតិយៈនេះឯងខ្ញុំព្រះករុណាអាមាភិបបែរជាផ្លត់មាត់ថាសមាតិយៈទៅវិញដូច្នេះប្រសិនបើពុទ្ធបរិស័ទបើកស្ដាប់ឬសូរពាក្យថាបតជ័យវរសមាតិយៈសូមមេត្តាជួយកែតម្រូវថាបតជ័យវរមេតិយៈដោយសេចក្តីអនុគ្រោះសូមអរព្រះគុណនិងសូមអរគុណខ្ញុំព្រះករុណាខ្ញុំបាទមានសទ្ធាជ្រះថ្លាក្នុងគុណព្រះរតនត្រៃដោយយ៉ាងក្រៃលែងហើយបានរៀបចំធ្វើនៅសម្លេងពធព្រះវិន័យនិងកិច្ចបរិបត្តិរបស់ការណាគុណម្ចាស់គ្រប់ព្រះអង្គផងនិងកិច្ចប្រតិបត្តិត្រឹមត្រូវចំពោះបរិស័ទដែលបរិបត្តិនៅព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធផងនិងប្ររពទៅតាមហេតុ10យ៉ាងដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ទ្រង់ប្រញ្ញត្តិទុកហើយនៅវិន័យសិក្ខាទាំងឡាយក្នុងនោះគឺទី1គឺដើម្បីសេចក្តីល្អដល់សង្ឃទី2ដើម្បីសេចក្តីស្រួលដល់សង្ឃទី3ដើម្បីសង្កត់សង្កិននៅភិក្ខុដែលត្រុសសើទាំងឡាយទី4ដើម្បីសេចក្តីសុខដល់ភិក្ខុជាទីស្រឡាញ់ទី5ដើម្បីឃាត់នៅអាសវៈធម៌ទាំងឡាយក្នុងបច្ចុប្បន្នមិនឲ្យមានចំនួនឬមិនឲ្យមានការតេះដៀលទី6ដើម្បីឃាត់នៅអាសវៈធម៌ទាំងឡាយក្នុងបរលោកគឺកុំឲ្យទៅកាន់អបាយភូមិទី7ដើម្បីញ៉ាំពពួកជនដែលមិនទាន់ជ្រះថ្លាឲ្យជ្រះថ្លាទី8ដើម្បីញ៉ាំពពួកជនដែលជ្រះថ្លាហើយឲ្យរឹងរឹតតែជ្រះថ្លាឡើងនឹងជាពិសេសទី9នេះគឺដើម្បីញ៉ាំឲ្យព្រះសធម្មអាចតាំងនៅបានទី10គឺដើម្បីអនុគ្រោះដល់ព្រះវិន័យទាំង4គឺសង្វរវិន័យ1បហានវិន័យ1សមថវិន័យ1និងបញ្ញត្តិវិន័យ1សូមអនុមោទនាអនុមោទនាស្ដាប់នៅព្រះធម៌ព្រះវិន័យរបស់ព្រះសម្មាសម្ពុទ្ធដើម្បីជាបច្ច័យឲ្យបានចាក់ធ្លុះនៅកិច្ចបរិបត្តិនិងឲ្យបាន
ជាបច្ច័យឲ្យរួចផុតចាក់ទុកសូមអនុមោទនាសេចក្តីកែតម្រូវទូលព្រះបង្គំសូមក្រាបនមស្ការចំពោះសម្តេចព្រះសង្ឃរាជទាំងទីគណៈជាទីសក្ការៈដ៏ខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំចំពោះសម្តេចព្រះមហាថេរជាទីសក្ការៈសូមធ្វើនូវសេចក្តីរាប់អានចំពោះសម្តេចព្រះរាជាគណៈឋានានុក្រមព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីគិរវៈកិច្ចសូមចម្រើនពរចំពោះសម្តេចទ្រង់ឯកឧត្តមអ្នកអង្គញាលោកជំទាវលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាពុទ្ធបរិស័ទទាំងអស់ជាទីរាប់អានជាដំបូងទូលព្រះបង្គំជាខ្ញុំព្រះករុណាអាត្មាភាពមានកតញ្ញូសូមធ្វើនូវការកែតម្រូវនៅកំហុសឆ្គងមួយចំនួនដែលមានក្នុងសម្លេងព្រះត្រៃបិដកនេះដូចតទៅក្នុងការអានថតធ្វើជាសម្លេង MP3 ទាំង110ភាគនេះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពជួនកាលមានសេចក្តីភ្លេចភ្លាំងផ្លាត់ដោយអចេតនាអានខុសសម្លេងខោសៈជាអខោសៈទីខៈជារសៈគរុជាលហុឬថាខុសនឹងអក្ខរាវិរុទ្ធមួយចំនួនតូចឧទាហរណ៍ដូចជានាណាយាយារីរាវីវ៉ាហៀហាមៀម៉ាលាឡាញាញាជាដើមឡាក់សេចក្តីដោយបានពុតទួលនឹងជម្រាបជូនខាងលើនេះសូមលោកអ្នកប្រាជ្ញមួយអន្លើដោយបណ្ឌិតជនទាំងឡាយជាអ្នកស្ដាប់នៅខ្សែសំឡេង MP3 នេះមេត្តាជួយកែតម្រូវដោយសេចក្តីអនុគ្រោះរីឯការថតពិសោធន៍ទៀតទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពខិតខំពិនិត្យទៀងទាត់ផ្ចិតផ្ចង់ជាទីបំផុតព្រោះមិនចង់ឲ្យឃ្លាតខុសចាកព្រះត្រៃបិដកជាច្បាប់ដើមសូម្បីតែមួយតួអក្សរឡើយប៉ុន្តែធម្មតាការអានដល់ទៅរាប់ម៉ឺនទំព័របែបនេះជាខុសបន្តិចបន្តួចពុំរួចឡើយការថតធ្វើនៅសម្លេងព្រះត្រៃបិដកនេះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពខិតខំព្យាយាមអស់ពីកម្លាំងកាយចិត្តនិងប្រាជ្ញាស្មារតីពោលគឺថតទាំងយប់ទាំងថ្ងៃឯសហការីអ្នកថតរួមជាមួយនឹងទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពរួមមានសមាជិកដូចខាងក្រោមនេះទូលព្រះបង្គំជាខ្ញុំព្រះករុណាអាត្មាភាពព្រះអធិមកិច្ចនៅវណ្ឌីអន្តសបញ្ញាចំពោះសហការីកាត់តក្នុងកុំព្យូទ័ររួមមានទូលព្រះបង្គំជាខ្ញុំព្រះករុណាអាត្មាភាពព្រះអធិមកិច្ចនៅវណ្ឌីអន្តសបញ្ញាព្រះភិក្ខុខុនសុផាតសាមណេររស់វិញ្ញីលោកវជ្ជបណ្ឌិតធៀងសរិទ្ធជាអ្នកឯកទេសខាងថតចម្លងធ្វើជា CD MP3 ទាំងអស់នេះគឺជាកម្រងព្រះពុទ្ធវចនៈព្រះធម្មរស់និងជាព្រះពុទ្ធសាសនាដីកា
របស់ព្រះអរហន្តសម្មាសម្ពុទ្ធដែលយើងហើយក៏ជាសមិទ្ធផលថ្មីដំបូងបង្អស់ដែលកសាងឡើងនិងប្រសូតចេញពីពុទ្ធិកវិទ្យាល័យសម្ដេចជាស៊ីមវត្តត្រពាំងឈូកក្នុងខណៈពេលដែលវត្តអារាមនានាក្នុងរាជាអាណាចក្រខ្មែរយើងពុំទាន់មានអ្នកកសាងអានថតព្រះត្រៃបិដកតាមច្បាប់ដើមធ្វើជា CD ឬ MP3 ចប់ទាំង110ភាគដែលអាចរក្សាបានទាំងស្រុងនៅស្នាមគំនុំដើមឲ្យគត់ត្រឹមនិងឲ្យត្រង់តាមច្បាប់ដើមពោលគឺមិនឲ្យលើសនិងមិនឲ្យខ្វះដែលលោកអ្នកស្ដាប់ស្ដាប់ហើយហាក់បីដូចជាកំពុងបើកគម្ពីរព្រះត្រៃបិដកអានតល់ទាំងស្រុងដែរដោយអំណាចឆន្ទៈវិរិយៈចិត្តៈនិងវិមង្សាដែលទូលព្រះបង្គំជាខ្ញុំខ្ញុំព្រះករុណាអាត្មាភាពខិតខំលះបង់នៅអ្វីៗគ្រប់យ៉ាងគឺពុំគិតពីសុខភាពនិងជំនះរាល់ឧបសគ្គរាប់មិនអស់រហូតបានប្រសូតចេញនៅ MP3 ព្រះត្រៃបិដកនេះឡើងនាពេលនេះទូលព្រះបង្គំជាខ្ញុំខ្ញុំព្រះករុណាអាត្មាភាពសូមឧទ្ទិសនៅស្នាដៃជាបឋមនេះថ្វាយប្រតិទិននឹងជូននៅកំណោពញ្ញរាសីនៃព្រះធម្មចេតីជាស្នាព្រះផ្ខដើមរបស់ព្រះអតីតក្រុមជំនុំព្រះត្រៃបិដកខ្មែរពីអតីតកាលដែលបានគ្រងសោយព្រះទីវង្គតរលត់សង្ខារទៅកាន់ប្រលោកខាងនេះហើយនោះសូមទ្រង់បានសោយព្រះសុគតិភពកុំបីឃ្លៀងឃ្លាតឡើយនឹងសូមឧទ្ទិសនៅសម្លេងព្រះត្រៃបិដកខ្មែរនេះទុកជាឧត្តមប្រយោជន៍ដល់ធំទូលាយសម្រាប់សិក្ខាកាមកុលបុត្រទាំងអស់ក្នុងនិងក្រៅព្រះនគរសូមបានត្រេបផឹកនៅព្រះវិសុទ្ធធរៈដ៏ថ្លៃថ្លាវិសេសនេះគ្រប់គ្រប់ព្រះអង្គនិងគ្រប់គ្រប់គ្នាដើម្បីឲ្យបានកើនចម្រើនលូតលាស់ដុះដាលនៅសតិបញ្ញាស្មារតីទាំងបច្ចុប្បន្នជាតិរហូតដល់ទីបច្ឆមភពគ្រប់គ្រប់ព្រះអង្គនិងគ្រប់គ្រប់គ្នាកុំបីឃ្លៀងឃ្លាតឡើយសូមឲ្យព្រះពុទ្ធសាសនាគង់វង្សស្ថិតស្ថេរគ្រប់5,000 ព្រះវស្សាជាដឹកនិរន្តររៀងទៅទូលព្រះបង្គំជាខ្ញុំខ្ញុំព្រះករុណាអាត្មាភាពព្រះឧត្តមកិច្ចណូវណ្ឌីអន្តសបញ្ញានាយកពុទ្ធិកវិទ្យាល័យសម្ដេចជាស៊ីមវត្តត្រពាំងឈូសូមរក្សាសិទ្ធិគ្រប់បែបយ៉ាងដោយពុទ្ធិកវិទ្យាល័យសម្ដេចជាស៊ីមវត្តត្រពាំងឈូសង្កាត់សំរោងក្រោមខណ្ឌដង្កោរាជធានីភ្នំពេញសូមអរព្រះគុណនិងសូមអរគុណសេចក្តីកែតម្រូវខ្ញុំព្រះករុណាអាត្មាភាពសូមពុទ្ធរដិកានិងជម្រាបជូនដល់ប្រធារានុធេរៈគ្រប់ព្រះអង្គញោមញាតពុទ្ធបរិស័ទប្រុសស្រីដែលជាអ្នកស្ដាប់នឹងខ្សែសំឡេងព្រះត្រៃបិដកខ្មែរវល់ទី2នេះសូមមេត្តាបានជ្រាបថាចាប់ពីវិន័យបិដកលេខ1មកខ្ញុំព្រះករុណាអាត្មាភាពអានភាសាបាលីខុសទាំងស្រុងមួយឃ្លាត្រង់ពាក្យថាបតជ័យវរមេតិយៈត្រង់មេតិយៈនេះឯងខ្ញុំព្រះករុណាអាត្មាភាពបែរជាផ្លត់មាត់ថាសមាតិយៈទៅវិញដូច្នេះប្រសិនបើពុទ្ធបរិស័ទបើកស្ដាប់ឬសូរពាក្យថាបតជ័យវរសមាតិយៈសូមមេត្តាជួយកែតម្រូវថាបតជ័យវរមេតិយៈ
ដោយសេចក្តីអនុគ្រោះសូមអរព្រះគុណនិងសូមអរគុណខ្ញុំព្រះករុណាអាត្មាភាពព្រះឧត្តមកិច្ចនូវនីអន្តសបញ្ញាព្រះរាជាគណៈថ្នាក់កិត្តិយសព្រះចៅអធិការវត្តនិងជានាយកពុទ្ធិកវិទ្យាល័យជាសៀមវត្តសសរ108ត្រពាំងឈូកសង្កាត់សំរោងក្រោមខណ្ឌពោធិ៍សែនជេរីជាធានីភ្នំពេញជាម្ចាស់ខ្សែសំឡេងព្រះត្រៃបិដកខ្មែរទាំង3វល់ខណៈនេះសូមអរាធនាយើងនិមន្តពុទ្ធបរិស័ទទាំងឡាយមកតាមដានសិក្សានិងសន្ទាប់ជាបន្តទៅក្នុងខ្សែសតន្ត3ដកខត្តកនិកាយចូលនិទេសបឋមភាគបិដកខ្មែរលេខ67បិដកខ្មែរលេខ67នេះខ្ញុំព្រះករុណាអាត្មាភាពបានអានថតនៅក្នុងថ្ងៃ11កើតខែបុស្សឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី11ខែមករាឆ្នាំ2014ជាកិច្ចចាប់ដើមជារៀងរាល់ភាគខ្ញុំព្រះករុណាអាត្មាភាពតែងតែអានប្រគេនជូននៅទំព័រចង្អុលប្រាប់មេតិការឿងភាសាបាលីនិងភាសាខ្មែរនិងទំព័រចង្អុលប្រាប់ពាក្យខុសនិងពាក្យត្រូវឥឡូវនេះសូមអរាធនាយើងនិមន្តនិងអញ្ជើញពុទ្ធបរិស័ទទាំងឡាយមកតាមដានកត់ត្រាចំណាំទុកនៅទំព័រចង្អុលប្រាប់នៅមេតិការឿងភាសាបាលីនិងភាសាខ្មែរចំនួន100ទំព័រសិនសតន្តបដកេខត្តកនិកាយាសៈចូលនិទេសោបឋមោភិគោទំព័រភាសាបាលីពីទំព័រ1ដល់ទំព័រ10ចូលនិទេសេវត្ថុគាថាពីវរិសសេសោទំព័រ11ដល់ទំព័រ12អជីតមៀនវកបញ្ហានិទេសោនិរយាតិយោលោកាទំព័រ13ដល់ទំព័រ16អវិជ្ជាយៈនិវុតោលោកោទំព័រ17វេវិជ្ជាណបកាសតិលោកាទំព័រ18ដល់19ជាបាលោកាសៈអភិលេបណាំងទំព័រ20ដល់ទំព័រ24ទុក្ខังលោកាសៈមហាភយាងទំព័រ25តណ្ហាទីនិលោកាស្មិញសោតានិសតិសោតានាំងនិវេរណังទំព័រ26ដល់ទំព័រ32សោតានិបញ្ញាយៈបច្ឆិច្ចន្តិទំព័រ33ដល់36បញ្ញាទីនិវិញ្ញាណនិរោធេណៈនិរុច្ឆន្តិទំព័រ37មួយកំណត់លើអធិសិលៈសិក្ខាទំព័រ37កំណត់ក្រោមអធិចត្តសិក្ខាទំព័រ38ដល់ទំព័រ40កុតអធិបញ្ញាសិក្ខាទំព័រ41ដល់42កាមេសុនិភិកិច្ឆយៈនិងទ្វេកាមាទំព័រ43មនសានិវិលោសិយាទំព័រ44ដល់45សัพពធម្មានាងកុសលោសិយាទំព័រ46ដល់ទំព័រ49សតោភិក្ខុបរិពជ្ជាទំព័រ50ដល់54មានតេសមេតយមាណវកបបញ្ហានិទេសោកាមេសុប្រមចរិយវាភិក្ខុនិងអថាងគិកោមគោ5មចរិយាទំព័រ55វិតតនហោសតិសតោទំព័រ56ចតោហេករណីហេសតោនិងសង្ខាយនពុតោភិក្ខុទំព័រ57
រហតោអិញ្ជីតាំងណដ្ឋេទំព័រ58ដល់ទំព័រ60ចូលនិទេសោតេសមេតយៈមានវកបញ្ហានិទេសោទ្វេលេបាទំព័រ61វិមុតតចិត្តោមហាបរិសោទំព័រ62ដល់63បហៃអ្នកតណ្ហោសព្យនិមច្ចគាទំព័រ64បណ្ដកមេនវកបញ្ហានិទេសោទំព័រ65មានតៃនេអកុសលៈមូលានិនិងតៃនេនិទាននានិទំព័រ63ដល់72ភគវាមូលទស្សាវ័យទំព័រ73តៃសោបច្ឆាទំព័រ74ដល់81អបរាបិតៃសោបច្ឆាទំព័រ82ដល់88ចរាំងសេតាយ៉ាញ់ញមកបបយងសោទំព័រ89ដល់ទំព័រ100យ៉ាញ់ញផលៈតកណៃយៈថោមនីជាបន្តសូមអន្តរគិនជូននៅទំព័រមេតិការឿងខាងផ្នែកភាសាខ្មែរវិញម្ដងសតន13ដកខុទ្ទកនិកាយចូលលនិទេសបឋមភាគបេដកលេខ67ពីទំព័រ1ដល់ទំព័រ10ចូលលនិទេសវត្ថុគាថាពីវរីព្រាមព្រមទាំងសិស្សទំព័រ11ដល់12អជីតមានវកបញ្ហានិទេសនិងលោកមាននរុជាដើមទំព័រ13ដល់16លោកគឺអវិជ្ជាបិទបាំងហើយទំព័រ17លោកមិនភ្លឺស្វាងព្រោះសេចក្តីប្រាថ្នាផ្សេងផ្សេងទំព័រ18ដល់19តតហាជាគ្រឿងជាប់នៃលោកទំព័រ20ដល់24ទុកជាមហាភ័យនៃលោកទំព័រ25មួយទំព័រនេះតណ្ហាជាដើមជាខ្សែក្នុងលោកនិងសតិជាគ្រឿងបិទខ្សែគឺតណ្ហាជាដើមទំព័រ26ដល់ទំព័រ32ខ្សែមានតណ្ហាជាដើមដាច់សូន្យដោយបញ្ញាទំព័រ33ដល់36បញ្ញាជាដើមរលត់ព្រោះរលត់វិញ្ញាណទំព័រ37អធិសីលសិក្ខាទំព័រ37មួយទំព័រនេះអធិចតសិក្ខាទំព័រ38ដល់40គុតអធិបញ្ញាសិក្ខាទំព័រ41ដល់42មានមិនក៏បីជាប់ចម្ពាក់ក្នុងកាមនិងកាមពីរយ៉ាងទំព័រ43មិនក៏បីធ្វើចិត្តឲ្យល្អទំព័រ44ក៏បីឆ្លៀសវ័យក្នុងធម៌ទាំងពួងទំព័រ46ក៏បីមានសតិជាភិក្ខុប្រព្រឹត្តទៅទំព័រ50ដល់54មានតេសវេទយៈមានអវកបញ្ហានិទេសភិក្ខុមានព្រហ្មចរិយៈក្នុងកាមទាំងឡាយនិងមគ្គមានអង្គ8ជាព្រហ្មចរិយៈទំព័រ55អ្នកប្រាសចាកតណ្ហាមានស្មារតីគ្រប់កាលទំព័រ56មានអ្នកមានស្មារតីដោយហេតុ4យ៉ាងនិងភិក្ខុរលត់ទុក្ខព្រោះពិចារណាទំព័រ57ព្រះអរហន្តមិនមានការញាប់ញ័រទំព័រលេខ58ដល់60គុតចូលនិទេសតែសមេតយៈមានវកបញ្ហានិទេសគ្រឿងជាប់ពីរយ៉ាងទំព័រ61អ្នកមានចិត្តផុតស្រឡះឈ្មោះថាមហាបរោះទំព័រ62ដល់63អ្នកលះតណ្ហាបានកន្លងគ្រឿងចាក់ស្រេចទំព័រ64ពុណ្ណកមានវកបញ្ហានិទេសទំព័រ65
មូលនៃអកុសល3យ៉ាងនិងនិទានហេតុ3យ៉ាងទំព័រ66ដល់72ព្រះមានព្រះភាកទ្រង់ឃើញនៅមូលទំព័រ73ការសួរ3យ៉ាងទំព័រ74ដល់81ការសួរ3យ៉ាងដល់ទីទៀតទំព័រ82ដល់88អាស្រ័យជរាទើបបានតាក់តែងយ៉ាងទំព័រ89ដល់ទំព័រ100ការសរសើរផលយ៉ាងនឹងតក្កណៃយៈបុគ្គលជាបន្តសូមអានប្រគិនជូននៅទំព័រចង្អុលប្រាប់ពាក្យខុសពាក្យត្រូវភាសាបាលីមុនកម្មវិបាកធាខុសកម្មវិបាកជាត្រូវទំព័រ21បន្ទាត់5ភក្កនីមរណាំងខុសភក្កនីមរណាំងត្រូវទំព័រដដែលបន្ទាត់8អនុកិតភាំងខុសអនុកិតតាំងត្រូវទំព័រដដែលបន្ទាត់15នាមថេយៈខុសនាមថេយ៉ាងត្រូវទំព័រ23បន្ទាត់13ភិក្ខុនៃរោធោតិសាធុសាធុមហាពុទ្ធសាសនិកខ្មែរខេមរៈជាតិញាតិប្រធរជាអ្នកស្ដាប់នៅទូទាំងព្រះរាជាណាចក្រកម្ពុជាទាំងមូលជាទីសក្ការៈនិងជាទីរាប់អានដ៏ខ្ពង់ខ្ពស់កម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនានៃទីសិក្សានៅគម្ពីរព្រះត្រៃបិដកខ្មែរតាមច្បាប់ដើមដោយនីតិរបស់យើងបានឈានចូលមកដល់ទីបញ្ចប់ហើយនោះកម្មវិធីផ្សាយសំឡេងព្រះពុទ្ធសាសនាសូមលំអរកាយក្រាបនមស្ការថ្វាយបង្គំលានិងសូមចម្រើនពរលាឃ្លាតចាកពីសោតន្ត្រីយារមនៃមហាពុទ្ធបរិស័ទជាអ្នកស្ដាប់តែត្រឹមប៉ុណ្ណេះសិនចុះនីតិយើងសូមសន្យាថានឹងវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលសូមពុទ្ធបរិស័ទបានប្រកបដោយនូវព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកុំបីឃ្លៀងឃ្លាតឡើយសូមអរព្រះគុណនិងសូមអរគុណសូមអនុមោទនា